រឿងនកុលពតាធរដែលនាំឲ្យស្វាមីភរិយាបានជួបគ្នារាល់រាល់ជាតិសម័យថ្ងៃមួយព្រះសម្ពុទ្ធបរមគ្រូទ្រង់គង់នៅក្នុងកេសកលាវ័នចិត្តក្រុងសុងសុមេរតិរៈក្នុងដែនភកៈព្រះអង្គទ្រង់ស្បង់បាទជីវរក្នុងបណ្ណសម័យយាងចូលទៅផ្ទះរបស់កហបតីឈ្មោះនកុលពតាគង់លើអាសនៈដែលគេក្រាលហើយនកុលពតានិងនកុលមេតាជាស្វាមីភរិយាបាននាំគ្នាចូលទៅក្រាបថ្វាយបង្គំអង្គុយក្នុងទីសមគួរពេលនោះនកុលពតាក្រាបបង្គំទូលសួរថាបពិតព្រះអង្គដកចម្រើនចាប់ដើមពីខ្ញុំព្រះអង្គទាំងពីរអ្នកបានប្រសពគ្នាទាំងពីរកំឡោះក្រមុំមកមិនដែលប្រព្រឹត្តកន្លងចិត្តគ្នាឡើយសូមបែកគ្រាន់តែនៅក្នុងចិត្តថានឹងក្បត់គ្នាក៏គ្មានដែរខ្ញុំព្រះអង្គមានប្រាថ្នាឲ្យជួបគ្នាក្នុងបច្ចុប្បន្ននេះផងក្នុងបរលោកផងកុំឲ្យបែកគ្នាឡើយចំណែកខាងនកុលមេតាក៏បានក្រាបបង្គំទូលព្រះសម្ពុទ្ធដូចស្វាមីខ្លួនប្រាថ្នាឲ្យបានជួបនឹងស្វាមីខ្លួនរាល់រាល់ជាតិដែរព្រះសម្ពុទ្ធត្រាស់ថាមនីកហេបតៃនិងកហបតានិបើជន់ទាំងពីរប្តីប្រពន្ធប្រាថ្នាឲ្យបានជួបគ្នាក្នុងបច្ចុប្បន្ននេះផងក្នុងបរលោកផងលុះតែជន់ទាំងពីរអ្នកមានសិលមានធម៌4យ៉ាងស្មើគ្នាទី1សមសទ្ធាមានសទ្ធាស្មើគ្នាទី2សមសីលាមានសីលស្មើគ្នាទី3សមច្ចាគាមានចាកៈស្មើគ្នាទី4សម្បបញ្ញាមានបញ្ញាស្មើគ្នាព្រះអង្គទ្រង់សម្ដែងបញ្ជាក់ទៀតថាជន់តាមពីរអ្នកជាអ្នកមានសទ្ធាជាអ្នកដឹងនៅពាក្យពេចនៃស្មមជាអ្នកសង្រួមក្នុងសិលជាអ្នកចិញ្ចឹមជីវិតតាមកន្លងធម៌ប្រពន្ធនិងប្ដីនោះនិយាយពាក្យផ្អែមល្ហែមរកគ្នានឹងគ្នាតែមានសេចក្តីចម្រើនដកច្រើនស្ថិតនៅជាសុខជន់តាមពីរដែលមានសិលនិងវត្តប្រតិបត្តិស្មើគ្នាលុះប្រព្រឹត្តធម៌ក្នុងលោកនេះហើយបើមានចំណងក្នុងកាមរមែងជាអ្នកត្រៃអររីករាយក្នុងទេវលោកបាន។